នារីក្បាលត្រងោលស្រស់សោភាខ្លាចារាជនីលើកមកុដប្រចាំប្រទេសការប្រកួតប្រតិការបវរកញ្ញា Miss South Africa 2020បានសាងភាពពាក់ពាល់ពេញទំហឹងដោយសារតែមាននារីកំពូលសម្រាប់ប្រចាំឆ្នាំបានទៅលើអ្នកនាងស៊ូដុនហាសូមូស៊ីដាដែលមានក្បាលត្រងោលតែមិនធម្មតាទេម្ល៉ោះហើយអ្នកណាអ្នកណាក៏ចាប់អារម្មណ៍ពេលដែលម្ចាស់មកុដគឺនារីដែលមានមហាជនតាមដានមើលខ្លាំងតាមរយៈការបង្ហាញរូបសម្បត្តិដ៏ស្រស់សាភីរបស់ម្ចាស់មកុដនេះអាចនិយាយបានថានារីស្បែកខ្មៅនៅប្រទេសអាហ្វ្រិកខាងត្បូងកំពុងតែមានការលើកស្ទួយខ្លាំងហើយនឹងមានភាពឆ្លាតវៃនិងពូកែមិនធម្មតាកញ្ញាដែលប៉ែងជើងបវរកញ្ញាផ្សេងទៀតឲ្យចាញ់គឺមើលទៅលើដំណើរមានភាពរហ័សរហួននិងមានភាពឆ្លៀសវៃគឺនាងមានទាំងព្រមពលគឺចំណេះដឹងនាងគ្រប់គ្រាន់សម្រាប់តំណែងជាបវរកញ្ញាអាហ្វ្រិកខាងត្បូងឆ្នាំ2020នេះនាងបានឆ្លើយសំណួរបានយ៉ាងល្អប្រសើរនៅពេលដែលកញ្ញាឯក Miss Universe ពិភពលោកបានចោទសួរចាក់ដោតទៅមហាជននៅពេលដែលទស្សនាយ៉ាងណានេះគឺជាការបង្ហាញបទពិសោធន៍ថ្មីមួយទៀតដល់ស្រីស្អាតកម្ពុជាយើងដែលមានភាពក្លាហាននិងឆ្លៀវវៃពេលដែលប្រគល់បវរកញ្ញាហើយមានឱកាសឡើងឆាកពិភពលោកឬក៏អន្តរជាតិបង្ហាញពីទេពកោសល្យឲ្យប្រទេសជាតិបានដឹងហើយសម្រាប់កម្ពុជាការប្រគល់បវរកញ្ញាក៏កាន់តែទទួលបានការចាប់អារម្មណ៍ខ្ពស់ឡើងពីបណ្ដាញសង្គម Facebookហើយនៅក្នុងនោះផងដែរក៏មាននារីស្រស់ស្អាតជាច្រើនរូបមកបង្ហាញសមត្ថភាពនិងភាពឆ្លាតវៃហើយក៏ឃើញនៅបែកខណ្ឌនារីខ្មែររបស់យើងដែលក្លាហានរីឯសមត្ថភាពនឹងនិយាយភាសាអង់គ្លេសក៏ប្រសើរជាលំដាប់ផងដែរគេរំពឹងទុកថាកម្ពុជានឹងសម្បូរស្រីស្អាតឆ្លាតវៃឆ្ពោះទៅកាន់ឆាកអន្តរជាតិតែមិនមែនក្បាលត្រងោលពិតជាស្រស់ស្អាតរបស់គាត់មែន Miss Universe Africa ខាងត្បូង2020ក្បាលត្រងោលដូចគ្រប់លឹង